เต็มตือดอกไหลปลายดอกไหลบางคนถ้าตาบอสันจีบองปอนจองบานกระเต็มตือก็จะช่วยโดยดักบ่านี่ Good morning บองปอนอรุณสุขได้บ้านพิคยมขมายสิมโพไลบ้าทั้งไงนี่ทั้งไงหล่อเหมือนเต้นบองปอนเอ้ยมันนายเมียนนี่กระดาวก็เหมือนกระดาวแต่เจาะก็เหมือนแต่เจาะบ้านบางปันตายทั้งไงนี่บองปอนเนี่ยจองออยมือบองปอนมือนี่ខ្ញុំដាំកន្ទឹមបាទកន្ទឹមទឿហេតុអីបានជាខ្ញុំចង់ថតអាកន្ទឹមទឿនឹងឲ្យបងប្អូនមើលបាទព្រោះមានបាទគេសួរច្រើនគ្នាណាបាទថាហេតុអីបានជាខ្ញុំដាំកន្ទឹមទូចទូចឲ្យមានផ្លែនេះផ្លែធំធំមកបងប្អូនអូអានេះផ្លែធំមកព្រោះនេះផ្លែអត់ច្រើនឯមើលខាងនោះបងប្អូនខ្ញុំដាំមុខផ្ទះបាទផ្លែច្រើនមែនទែនឃើញទេឯនោះក៏ផ្លែដែរទៀបទៀបទៀបឯងទឿទឿគឺថាផ្លែដល់ដីហ្មងបងប្អូនមែនផ្លែវាធាក់ដល់ដីហ្មងអានោះបែកមកវាត្រូវទឹកភ្លៀងឃើញដល់ដីអស់ធ្លាក់ដល់ដីហ្មងណាងាចាប់ចាប់តាមផ្លែទៀតបាទនេះក៏ធំធំដែរបាទខ្ញុំដាំយូរហើយនេះកន្ទឹមនេះប្រហែលជា4ឆ្នាំយ៉ាងហោចណាស់4ឆ្នាំបាទមិនមែនទៅដាំទេបាទ4ឆ្នាំទៅ5ឆ្នាំហើយតែវានៅទូចទូចដែរហេតុអីបានជាខ្ញុំធ្វើវីដេអូនេះមកពីបងប្អូនខ្លះគាត់សួរពេលដែលគាត់ដើរកាត់នឹងគាត់សួរថាហេតុអីបានកើតទឹមខ្ញុំទូចទូចមានផ្លែហើយដើមនោះដីសោះហើយអ្នកខ្លះចង់បានពូជទៅទៀតចង់បានពូជថាយកទៅដាំមុខផ្ទះដូចខ្ញុំចឹងអាទូចទូចចង់បានអាទូចទូចចឹងអាពូជទូចទូចចឹងធ្វើម៉េចបានបានបាទអានេះខ្ញុំប្រាប់បងប្អូនមិនមែនពូជដើមកន្ទឹមទូចទេពូជធំដូចគ្នាតែក្រែងលោកបងប្អូនខ្លះបាទភាំងមិនបានយល់ថាខ្ញុំមានពូជដើមកន្ទឹមទូចអត់ទេកន្ទឹមហ្នឹងបើសិនជានេះគឺធំដូចគេដូចឯងចឹងក៏ប៉ុន្តែរឿងដែលធំបំផុតហ្នឹងបងប្អូនបើសិនជាបងប្អូនចង់កពស់ណាបងប្អូនត្រូវកាត់វាកពស់ហ្នឹងដូចខ្ញុំចឹងខ្ញុំចង់បានតែកពស់ហ្នឹងព្រោះចង់ឲ្យលុបអាដើមក្លាបអស់នេះនៅមុខផ្ទះដែរពេលដែលវាដុះមកគឺចង់បានកពស់ណាកាប់កពស់ហ្នឹងចង់បានកពស់ណាកាប់កពស់ហ្នឹងលាស់មកកាប់លាស់មកកាប់ទៅវាអត់ធំទេបើវាទៀបទៀបចឹងវាផ្លែនេះការពិតបើសិនជាយើងទុកឲ្យធំគឺដើមហ្នឹងវាធំហើយតែយើងកាប់ទៅទូចទូចចឹងវានៅតែទូចចឹងឯងកាប់ដើមវាទៅពេលលាស់មកកាប់លាស់មកកាប់កាប់អាតែយើងចង់ទុកវាកពស់ណាគឺកាប់កពស់ហ្នឹងបាទហើយកុំស្មានថាកូនកន្ទឹមមកសោះពួកអេនពិសេសគឺបាទពួកឥណ្ឌាហ្នឹងម្ដងអាសាមកសុំគ្រូខ្ញុំពូជស្អីស្អីពេលតែខ្ញុំប្រាប់ទៅបាទវានឹកឃើញកែលោកបងប្អូនណាផ្ទាំងដូចវាដែរនឹកមិនឃើញថាកន្ទឹមហ្នឹងវាពូជទឿតែមិនមែនទេពូជធំដូចគ្នាចឹងបាទយើងរើកាប់ដើមវាបាទមើលតែលាស់មកខ្ញុំកាប់អស់នេះលាស់មកកាប់លាស់មកកាប់ខ្ញុំកាប់អស់ទុកតែកពួរដែលខ្ញុំចង់បានហ្នឹងប៉ុណ្ណឹង4 5ឆ្នាំវានៅតែប៉ុណ្ណឹងបើយើងតែលាស់មកកាប់លាស់មកកាប់គឺប៉ុណ្ណឹងហ៎បាទអញ្ចឹងបងប្អូនចង់បានទៀតចង់បានវាទៀតវាបាទចង់បានទៀតកាប់វាឯងតែឯងតែឯងធំមកកាប់ធំមកកាប់ណាកាប់ចឹងទៅតែប៉ុណ្ណាវាប៉ុណ្ណឹងតែយើងកាប់ប៉ុណ្ណាវានៅប៉ុណ្ណឹងបាទធំចឹងហ្នឹងហ่ะចឹងបាទមានតែចឹងឯងចឹងបាទចឹងអរគុណច្រើនដែលបានជួយមើលវីដេអូនេះបាទអរគុណបាទបាទ